ស្ដាប់កាន់វីដេអូរបស់ខ្ញុំបាទរ៉ាឆិនតន្ត្រីបាទហើយថ្ងៃនេះគឺយើងបានម៉ាស៊ីនបក brand របស់ Samsung បាទគឺម៉ាស៊ីននេះគឺមានបញ្ហាបងកណ្ដោបាទគឺគាត់ចូលទៅឆែកឆេរក្នុងខ្នងអស់លលីងហើយនេះតិចទីអស់លីងហើយនេះគឺយើងបន្ទាប់ពីយើងតខ្សែរួចយើងយើងដោតតេស្តមើលខ្លាចវាមានប៉ះខ្សែភ្លើងការពីកណ្ដោគាត់ខំទៅមានគូពីធនាធន័យយើងឆែកជួសជុលនេះយើងតេស្តហើយបាទបន្ទាប់ពីយើងតេស្តគឺឃើញថាដំណើរការហើយបាទនេះវិលហើយនេះហើយម៉ាស៊ីននេះគឺយើងជួសជុលរួចគឺយើងធ្វើការលាងសម្អាតខាងក្រៅគាត់បន្តិចដើម្បីឲ្យមើលទៅរាងមាន color បន្តិចបាទហើយនេះគឺយើងបានការងារតិតតិតទេបាទនេះគឺភ្លីនេះគឺប៉ងកងដងបាទនេះកងដងហើយភ្លីនេះម្ចាស់គាត់ថាយូរឆ្នាំដែរហើយបាទនេះគឺប៉ងទាំងអស់កងដងប៉ងអស់លីងហើយនេះពុកម៉ែបងប្អូននេះហើយកន្លែងជាងក៏រៀងរវល់រវាក់ទៅហើយព្រោះការងារចម្រុះបាទហើយពុកម៉ែបងប្អូនមានតម្រូវការជួសជុលអីវ៉ាន់អេឡិចត្រូនិកអីផ្សេងផ្សេងអាចទំនាក់ទំនងជួសជុលបានបាទហើយនេះគឺហើយខាងភ្លីបាទភ្លីនេះគឺមួយម៉ាស៊ីន1200វ៉ាត់ភ្លីនេះគឺខូចម៉ាស៊ីនខាងនេះហើយយើងជួសជុលរួចហើយហើយនៅតែចាប់កង់ដងនេះបញ្ចូលវិញទេហើយយើងនឹងតេស្តសាកឲ្យស្រួលបួលគឺយើងនឹងឲ្យម្ចាស់កាត់មកយកតែប្រើប្រាស់វិញហើយរដូវកាលនេះគឺរដូវកាលផងបងមេមេគាត់ខាងធុងបាសគឺចាញ់បានញឹកដែរនេះហើយអីវ៉ាន់យើងជួសជុលគឺច្រើនបាទនេះមានតាំងពីទូផងអីផងនេះហើយទូនេះគឺតិចហើយបាទនេះហើយយើងដឹកឲ្យកាត់វិញថ្ងៃហ្នឹងឯងហើយនេះគឺកន្លែងដែលខ្ញុំមករៀនជួសជុលបាទជាងយីនជួសជុលសាយដ្ឋាននៅក្នុងទីនេះបាទហើយអាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់គាត់បានបាទជួសជុលដល់កន្លែងក៏មានសេវាកម្មទៅដល់កន្លែងហើយយកមកជួសជុលនៅកន្លែងនេះក៏ជួសជុលបាទហើយកន្លែងនឹងរវិនវៈទៅហើយដោយសារយើងធ្វើចម្រោះបាទហើយនេះគឺដំណើរការហើយបាទបន្ទាប់ពីយើងតខ្សែភ្លើងឈឺក្បាលមកគឺឃើញដំណើរការហើយនេះហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរបាទអរគុណ។